ួងសុខាភិបាលនៅថ្ងៃទី11ខែឧសភាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន480នាក់ខណៈដែលអ្នកជំងឺចំនួន350នាក់បានជាសះស្បើយសូមជម្រាបថាកត្រឹមថ្ងៃទី11ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 2,223 នាក់ក្នុងនោះមានអ្នកជាសះស្បើយសរុបចំនួន 8,170 នាក់និងបាត់បង់ជីវិតចំនួន131នាក់